បាទជម្រាបសួរបងប្អូនបាទហើយវីដេអូនេះដែរគឺខ្ញុំចេញនៅក្នុង YouTube ដែលមានបងប្អូននៅក្នុង YouTube គាត់បាត់ខ្ញុំយូរបាទគាត់បាត់ខ្ញុំយូរអំពីការធ្វើ review ទៅលើពិលបាទធ្វើ review លើពិលឥឡូវនេះខ្ញុំចាប់ផ្ដើម review បដាបដាវិញហើយបាទដោយសារតែមានបងប្អូនខ្លះគាត់ត្រូវការពិលប្រើប្រាស់បាទហើយពិបាកទិញបាទហើយណាមួយអត់មានទំនុកចិត្តបាទហើយអត់សូវស្អាតអត់សូវមានគុណភាពអញ្ចឹងណាបាទអញ្ចឹងឥឡូវនេះខ្ញុំឆ្លៀតពេលក្នុងការធ្វើ review បដាបដាបាទសម្រាប់បងប្អូនដាក់នៅក្នុង YouTube បាទ YouTube តែម្ដងបងប្អូនណាបាទដោយសារខ្ញុំពីមុនមកខ្ញុំចេញវីដេអូជាង300វីដេអូនៅក្នុង YouTube បាទហើយក៏មានអ្នកតាមដានច្រើនដែរបាទនៅក្នុង YouTube ប៉ុន្តែក្រោយមកខ្ញុំបានដូរមកទីតាំងនៅភ្នំពេញដល់អញ្ចឹងទៅហើយខ្ញុំអត់មានពេលក្នុងការ review ពិលបាទយើងមានពិលច្រើនប៉ុន្តែអត់មានពេលក្នុងការ review បាទអត់មានពេលពេល review ដល់អញ្ចឹងហើយអតិជនជាបាត់ខ្ញុំតាណាបាទខ្លះគាត់ដឹងថាខ្ញុំមកភ្នំពេញអញ្ចឹងទៅបាទខ្លះគាត់អត់ដឹងទេបាទគាត់បាត់ខ្ញុំអត់ឃើញចេញ review បាទឥឡូវយើងចេញ review ពិលបដាបដាទៀតហើយបាទហើយពិលនេះដែរគេថាម៉ូតវាស្អាតដែរបងប្អូនណាបាទម៉ូតវាស្អាតដែរក្បាលវា inox បងប្អូនណាក្បាលវា inox នេះក្បាលវា inox នេះ inox បាទសាច់វាក្រាស់គ្រាន់បើបងប្អូនណាបាទសាច់កាសក្រាស់គ្រាន់បើហើយក្បាលរបស់គេហ្នឹងគឺបាទគេរចនាមកគឺសាច់ម៉ូតនេះស្អាតមែនទែនបងប្អូនណាបាទសាច់ម៉ូតនេះស្អាតបាទនេះបាទសាច់ឆ្កូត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 ជាហូលបាទហើយកញ្ចក់វាគឺកញ្ចក់អំបែងបាទអំបែងបាទអត់ងាយឆ្កូតទេបងប្អូនណាបាទបងប្អូនខ្លះគាត់អត់សូវស្រឡាញ់កញ្ចក់ជ័របាទកញ្ចក់ជ័រវាភាគច្រើនវាបដោតនៅក្នុងទឹកបាទតែនេះកញ្ចក់អំបែងគឺអឺវាអត់ងាយឆ្កូតទេបងប្អូនបាទងាយឆ្កូតទេស្អាតបាទមានប្រឡាក់ដីប្រឡាក់អីទៅយើងអាចជូតសម្អាតវាបន្តិចគឺបានទៀតហើយបាទគឺស្អាតតែម្ដងបាទហើយក្រមពូក៏ឈីបវាគឺឈីបថ្មីបាទ LED ស៊េរីថ្មីបងប្អូនណាបាទ LED ស៊េរីថ្មីភ្លើងវាភ្លឺដាច់ល្អបាទភ្លឺភ្លើងវាដាច់ល្អភ្លឺមូលតែហ្មងបាទហើយនៅខាងក្នុងចិត្តក្រមពូលគឺមានការដូចកាឡាហូលហ្នឹងបាទហ្នឹងដែលវាធ្វើឲ្យភ្លើងចាប់មូលបានល្អបងប្អូនណាបាទនេះបងប្អូនអាចមើលឃើញណានេះបាទដូចកាឡាហូលហ្នឹងហើយពូល LED ស៊េរីថ្មីហើយអានេះវាមានអឺវាមានរងដែរជួយការពារទឹកបានខ្លះដែរបងប្អូនណាបាទត្រឹមដើរកាត់ភ្លៀងអត់បញ្ហាទេបាទហើយកន្លែងនេះគឺមាន LED នេះ LED នេះនេះនេះបាទភាគរយជូនបងប្អូនមើលហើយអឺសាកខ្សែ Type C ដែលសាកមួយទូរស័ព្ទបានណាបងប្អូនណាបាទអាដោយទូរស័ព្ទបងប្អូនដោតហ្នឹងបាទយើងយកមកសាកពិលនឹងបានបាទហើយពលឺល្អបងប្អូនមើលពលឺមូលល្អហ្មងបាទនេះពលឺមូលហ្មងបាទមូបាទយើងមាន3តង់ទី1តង់ខ្លាំងបាទខ្សោយនឹងញាក់អូនេះមាន2ទេបងប្អូនណាអត់ខ្ញុំចែកមើលសិនព្រោះពិលចេញម៉ូតច្រើនខ្ញុំតាមអត់អស់ហើយអានេះមាន2 2មែនខ្លះបងប្អូនខ្លះក៏អត់ស្រឡាញ់អាញាក់ឯងក៏អត់ស្រឡាញ់ឯងគាត់ស្រឡាញ់តែ2តង់ហើយទី1ខ្លាំងខ្សោយហើយផ្ដាច់តែម្ដងចឹងគាត់ស្រឡាញ់តែ2ឯងខ្លះគាត់មានគាត់មានគាត់រកគាត់អត់រកអត់ចង់បានញាក់ឯងបាទអត់ចង់បានញាក់ឯងបាទហើយខ្សែអីស្អាតណាបងប្អូនបាទហើយស្នោខាងក្រោយហ្នឹងក៏ស្វិតល្អដែរបាទពាក់អត់ឈឺក្បាលស្រួលពាក់បាទនេះនិយាយរួមទៅគឺការរចនានេះគឺស្អាតមែនទែនបងប្អូនណាបាទមើលរបៀបនៃការធ្វើគឺស្អាតជ័រក៏ក្រាស់ល្អអត់ជ័រស្វិតដែរបងប្អូនណាបាទងាយខូចទេបាទហើយតម្លៃវាល្អតម្លៃលក់តម្លៃវាវាល្អហើយបងប្អូនបាទតែ7ដុល្លារទេនេះ7រៀលទេបាទ7រៀលបាទតម្លៃល្អមែនទែនហើយសិតតែ7ផលិតចេញថ្មីថ្មីទាំងអស់បាទផលិតចេញថ្មីថ្មីហើយបងប្អូនមើលរាងវាស្អាតណាបាទស្អាតមែនទែនបាទស្រួលមើលភាគរយមានអីហើយធំបញ្ចូលពេញមកយកទៅភ្លឺអត់បញ្ហាទេបងប្អូនណាបាទជាងតម្លៃវាល្អដែរ7រៀលទេបងប្អូនបាទយើងមាន7មួយខ្សែខ្សែសាកហើយនឹងខ្សែពិលបាទខ្សែពីក្រោយបាទអញ្ចឹងចាប់ពេលនេះទៅខ្ញុំនឹងព្យាយាមក្នុងការ upload បាទ upload ពិលបាទគ្រប់ម៉ូតជូនបងប្អូនទៀតព្រោះខ្ញុំមានពិលច្រើនពិលកាន់ដៃរហូតដល់ទៅជា200ម៉ូតបាទពិលពាក់ក្បាលជាង100ម៉ូតបាទ100ម៉ូតបាទអញ្ចឹងច្រើនបាទយើង update ទៅតាមស៊េរីតាមចំនួនទៅទៀតបងប្អូនណាបាទបាទអញ្ចឹងបងប្អូនចង់បានតាក់តមកបាទតាក់តមកខាងស្ដេចពលឺមកបាទស្ដេចពលឺនៅលេខនៅដដែលបងប្អូនតាក់តមកណាបងប្អូនណាហើយបងប្អូនសម្រាប់ចង់ត្រូវការលក់បន្តតាក់តមកព្រោះស្ដេចពលឺឥឡូវសូវបានផ្ដោតសូវបានលក់រាយទេច្រើនលក់តែដុំ បាទតែបងប្អូននៅទិញគ្នាយើងនៅតែលក់អញ្ចឹងបាទនៅតែលក់អញ្ចឹងដោយសារមានអ្នកគ្រប់គ្រងច្រើននៅក្នុង YouTube។ បាទឥឡូវនេះវាទុកចោលឡើងចូលមួយឆ្នាំជាងហើយអត់ដែលបាន upload បាទឥឡូវខ្ញុំព្យាយាមបាទខ្ញុំព្យាយាម upload វិញបាទ នេះបងប្អូនណាមើលរៀងមកគេស្អាតណាស់បាទបញ្ចូលទៅគេឆាប់ពេញពេញល្អដែរបាទចឹងបងប្អូនចង់បានតាក់តងមកបាទអរគុណច្រើនបងប្អូនដែលគ្រប់គ្រងខាងស្ដេចពលឺបាទសូមអរគុណបាទ។